Ya dan semnu konglan kansu ni nanti geng pai bismillah ustaz geng pai bismillah kang atau seset nan kau pai ustaz pa talal menggeng tong tua ni menggeng pai kang hong pai seset ni pai gete cebah yang telau nak kau tau ustaz ho. Bismillah, alhamdulillah wa bihi nasta'in. Pihak-pihak nyu masalah bismillah ni hasa masalah kong beta khilaf ulama dan yang nan gaya mata mengenai mengtian tian tian khilaf ai selampu selamplai dan bismillah nan tam kapet nau tompi ulama ho ittifaq ka tompi yul puom tompi la bismillah nan meneng mengayat dalam surah an-nam la bismillah nan kapan ta ulama meneng ulama ikhtilaf ka khilaf ka menggeng la tanyu ni tu ti awal surah gel-gel surah kai o atau hasa ayat mung suratul fatihah kai o yen nah kelah gue masalah yen nah yen nah da sa ge kelah yen nah menemu ulama kaul ti sala bismillah ni hasa ayat mung ayat suratul fatihah dan yen nah kai hasa ayat mung ayat surah-surah kai-kai nu kai yen nah ti sa loh nau kaul ti tu ala bismillah ni hasa ayat kong dalai hum ta tu dalam surah lai oh mananya ke kepatuan mai kena tak bai jung ayat ni belah nak jung surah ni belah nak ta cek bismillah mai ke kena khan lai nak bai lai pun ni phat yo surah ni belah mak cap surah kai maka pun hup ya hasa ayat mun dalam surah lai oh ha jenan man lai nen ha kau tu lai nen ha belah lai bai nyu nah mananya pa hong suratul fatihah nang harus bai lai nen ni kau ti tu nah harus bai kan ke bai bai mana tan ti ho sunat oh kan jo bai khang pun ta telel lah maknanya telel anas lai lenhu sembahyang melku Rasulullah laku Abu Bakar laku Umar laku Utsman dan ket tong pih neng hu pai bismillah kang o hati ini rawahu an Nasa'i bai Ibnu Hamban wa Tahawi kalau ti kelau lai lai nyunun hu pi asa ayat mung suratul Fatihah o loh nau hu jau pai o hu jau pai kang hong yo o la sao nyu pi ayat suratul Fatihah o jenen menen kau ti kelau jenen teh tuah dalil lah di antara khilaf nan ta dalam dalil kong pacbah lah bismillah ni yau pai khang atau yau pai sat la senyang nan ta nyu jepe kai nan ha nan ha ha jenen dalam masalah ni kan mah pula ulama kong toi dan ke masalah ni lah pai bismillah ni yau pai gel gel pelaya te akan pai fatihah kapan ta yau pai sat sat ya pai kong pan pai sat sat hu pai khang khang o pai khang o walaupun tiai sembahyang nang sembahyang pai sat sat ឬ muay tiai sembahyang pai khang ku ja pai sat kai mana nyu telel tu mlai kong ngalai nan nah telel nyu ha telel nyu lai lamma sabata an Anas Ibnu Malik radhiyallahu anhu qala sallaitu ma an nabi sallallahu alaihi wasallam wa Abi Bakr wa Utsman falam asma ahadam minhum yaqra bismillahirrahmanirrahim rawahu ahmad wa muslim maksudnya lah cebah ya meng anas ne ong malik radhiyallahu anhu la kala lan hu sembahyang hong rasulullah sallallahu alaihi wasallam loh nau hong abu bakar loh nau hong usman dan lan hu lan mat o hagang meng phong nan ne baik bismillah hu dan mat baik bismillah rawahu Ahmad wa Muslim. Dan dalam dalam populer kaya menganas kong dalam populer kaya lah. Salai tu khalfa Nabi sallallahu alaihi wasallam wa khalfa Abi Bakar wa Umar wa Utsman fa kanu la yajharuna bi bismillahirrahmanirrahim. Dalam populer kaya kaya lah apa kaya lah.
គិតហូសម្បះយ៉ាងជាមលកុអាម៉ាមុំហងណាប៊ីសល្លឡោះអាឡៃវ៉ាសាឡាំយ៉ាងនឹងគេទូបសម្បះយ៉ាងទីម៉ាមុំហងអាប៊ូបាកាហងអ៊ូម៉ាត់ដល់ហងអូស្មានលោះកោនងាងតំពីនឹងណាជាហូបៃប៊ីស្មិលឡាខាងអូអាឡាយ៉ាជារូណប៊ីប៊ីស្មិលឡាហិរ៉ាហ្មានិរ៉ាហ៊ីមណីហូបៃប៊ីស្មិលឡាខាងអូយ៉ាងនឹងទីអន្តរហាឌីសឡាហូបាហូម៉ាត់អូព្រោះហងហូបហូបៃខាងប៊ីស្មិលឡាអូយ៉ាងនឹងយកបាយកងមិនក៏ប៉ុន្តែបាយសិតសិតអាយ៉ាងនេះហើយហូបាយអូរ៉ាស៊ូលឡោះរ៉ហ្មាត់រ៉ាស៊ូលឡោះហូបាយអូហាក់បងប្រឡំប្រឡំប្រឡំពុំលើគ្នាគេឡោះអូម៉ាត់អូហូម៉ាត់សរ៉ាស៊ូលឡោះហូម៉ាត់អប៊ូបកាហូម៉ាត់អូស្មានបាយប៊ីស្មិលឡាអូយ៉ាងនេះណាមិនតាតាមពុំលើគ្នាគេឡោះហូបាយខាងអូតែអន្តរ៉ាស៊ូលឡោះបាយខាងអូគេអប៊ូបកាអូម៉ាត់អូស្មានតាហូបាយខាងអូគេមកណាយុទីអន្តរ៉ាឡោះហូម៉ាត់អូតាហូបាយខាងអូយ៉ាងនេះបាយកងមិនប្រែតែបាយសិតសិតអូអឺមកជាឡៃនិនយានិនដើម្បីឡៃយានិនយះអលឧឡាម៉ាឧឡាម៉ាកងតុយដានមកងមកសាឡះនេះណាបោះឡៃអឺគិតមឹកឡៃយ៉ោបាយសិតសិតយ៉ោបាយសិតសិតយានិនគេហាឌីសកុំបញ្ជាក់ឡៃបញ្ជាក់ឡៃរ៉ាស៊ូលឡោះហូបាយអូរ៉ៃមហឡៃហុំបិរ៉ាស៊ូលឡោះបាយអូរ៉ៃអានិនណាអានិនអាយសារ៉ាឌីឡោះអានហើយហាឌីសហ្កឡៃហាឌីសមកអាយសារ៉ាឌីឡោះអានហើកោឡាត់ហូគិតឡៃكان رسول الله صلى الله عليه وسلم يفتتح الصلاة بالتكبير والقراءة بالحمد لله رب العالمين حديث رواه مليمه رواه احمد اخرجه احمد ومسلم يعني maksudnya لا عائشه رضي الله عنها عائشه هي maknanya maklum lah di Rasulullah maknanya kait tahu dah ada sen kau ana di Rasulullah hai ci jeung Rasulullah melengkan di kat nya jadi Aisyah kira ni kira មតាយរ៉ាស៊ូលឡោះសល្លឡោហ៊ូអាឡៃវ៉ាសាឡាំគិតចាប់ដើមសម្បះយ៉ាងនឹងហូបគេបេតាកប៊ីរ៉ាតុលអ៊ីហ្រ៉មអល់ឡោហ៊ូអក្បរលោកណោគិតបៃអលហាំឌូលីឡាហ៊ីរ៉ាប៊ីលអាឡាមីនម៉ាត់សាប់គិតបៃណាបៃនឹងបងហូមិតហូមិតគិតបៃប៊ីស្មិលឡាហ៍អូហូមិតគិតបៃប៊ីស្មិលឡាហ៍អូហើយនឹងយ៉ាងនឹងមើលហាឌីសអៃសានឹងឡាយបងហាឌីសកាយកាហាឌីសអានាសរ៉ាឌីឡោហ៊ូអានហូហាឌីសកាយកាហាឌីសអានាសអានឡៃសុលឡៃទូខលហ្វានណាប៊ីលិនហូសម្យ៉ាងទីមលកូរ៉ាស៊ូលឡោះងាណម៉ាក់មុំហូរ៉ាស៊ូលឡោះវ៉ាអប៊ីបាកាតានហងអប៊ីបាកាវ៉ាអ៊ូម៉ាត់យ៉ាងងាយងាក់ម៉ាក់មុំហងអ៊ូម៉ាត់វ៉ាអូស្មានតានម៉ាក់មុំហងអូស្មានបាកានូយ៉ាហ្វតាតាហូណាប៊ីលហាំឌូលីឡាហិរ៉ាប៊ីលអាឡាមីនម៉ាក់ណានយ៉ាតុងពីរ៉ាស៊ូលឡោះអប៊ូបាកាអ៊ូម៉ាត់អូស្មានអាលីនឹងគិតចាប់ដើមសម្យ៉ាងនឹងបន្តឡៃបន្តបៃឡៃអលហាំឌូលីឡាហិរ៉ាប៊ីលអាឡាមីនហូម៉ាត់បាក់ខាងប៊ីស្មិលឡាហ៍អូម៉ាណានណាដល់ឡំរីបាយាត់កៃមូស្លីមហូរីបាយាត់ម៉ាឡាហ៍ឡាឡាយូការូណាប៊ីស្មិលឡាហ៍យ៉ាងនឹងទ្រៃមួយហាឌីសទួនេះម៉ាឡាអៃសាគេឡាគេហុំបាត់អូរ៉ាស៊ូលឡោះបាបាត់ដល់អល់ឡោះអក្បាត់បបៃអលហាំឌូលីឡាហ៊រ៉ាប៊ីលអាឡាមីនបាហាឌីសអានាសនីលីបាយាត់កៃហុំបាត់គេអូម៉ាតឡារ៉ាស៊ូលឡោះបាអលហាំឌូលីឡាហ៍ប៉ុន្តែដល់ម៉ាឌីសមកឡាគិតហូបច្ច្បាស់អូប៊ីស្មិលឡាហ៍យានិនតាមអន្តរហាឌីសទាំងពីរនេះនឹងយកឧឡាម៉ាកងមឹកសម្រេចឡាយានិនរ៉ាស៊ូលឡោះបាយកាយបាយសិតសិតពេលសម្បះយ៉ាងបាយខាងហើយយានិននេះមកណានយុដើម្បីបញ្ជាក់ខានទាំងទាំងត្រៃមកណានយុហូបឡាប៊ីស្មិលឡាហូបាយអូអូហូបាយអូអូអបឡាពលមិនតាឧឡាម៉ាឡាចាំបាច់ប៉អូកូរ៉ៃយ៉ាឡអ៊ីម៉ាមម៉ាលិកតាឧឡាម៉ាអ៊ីម៉ាមម៉ាលិកគេចាំបាច់ប៉អូនៅកថាថ្នាក់គេឡាតាហារ៉ាំបាយគេទៅកាប៉ាន់តាត្រៃហូណាតាឡៃនឹងអូឡាមកណានតែមើលធ្វើគឺទើគឺមកណានយូហងហាឌីសអៃសានេះបញ្ជាក់នៅតាមហាឌីសអានាសនេះយានឹងគេមើលឡើដល់សញ្ញុំតាហាឌីសញុំតាឡើហូបាយអូតាន់ហូបតដាងអូហ្នឹងយ៉ាអន្តរាហូបាយអូតាន់ហូបតដាងអូតាឡៃរ៉ាស៊ូលឡោះហ្នឹងគេឡើបាយតាឡៃបាយណាស់ដល់សារហូបបាត់គិតបាយអូ
្លោះគេរូបតាងខាងអូអូនេះហូបតាងអូបានគេបាក់ណាអាដល់ថ្ងៃនេះមើលឡើយយ៉ាបាក់ប៊ីស្មិលឡាពេលតែកាន់បាក់សូរ៉ាទុលហ្វាទីហាក៏ប៉ុន្តែត្រៃបាក់សិតសិតដល់លំស្បះយ៉ាងបាក់ខាងអូអាដល់បាក់ស្បះខាងក៏ប៉ុន្តែបើសិនស្បះយ៉ាងបាក់សិតមិនមកតែបាក់សិតណាអឺថាសិតសិតយាហើយនឹងមិនយានឹងយានឹងមនុស្សឧឡាម៉ាកងស្រាវជ្រាវទុយដានណៅទងហាឌីសលលលស្រាវជ្រាវមកនេះកងស្វាក់មើងក្រសួងសាសនាអារ៉ាប់សាអូឌីនឹងមានឧឡាម៉ាអ៊ុលម៉ាកងគិតហាក្រសួងដែលប្រមូលកាប់ទុយដានកោសម្រាប់ណៅឡាយយកបាច់ក៏ប៉ុន្តែប្រៃបាច់សិតសិតពីស្បះយ៉ាងបាច់ខាងប៉ុន្តែមកស្អាកងគេឡាស់ឡាយតាញូហាសាអាយ៉ាត់មុងសូររ៉ូតុលហ្វាទីហាកៃអតាមនឹងកលញុហាសាអាយ៉ាត់មុងសូររ៉ូតុលហ្វាទីហាមនឹងកលហូបៈសមហាសាអាយ៉ាត់មុងសូររ៉ូតុលហ្វាទីហាអប៉នឹងគឺក្រៃគឺក្រៃអូគឺក្រៃគឺក្រៃគឺក្រៃណ៎ណាយ៉ាងនេះហើយនេះមកសុទ្ធញុមឡាងគងឡាប៊ីស្មិលឡាហ៍នេះហាសាអាយ៉ាត់មុងសូររ៉ូតុលហ្វាទីហានេះម៉ាក់ណាញុកលចាប់បែកខាងតោះសាញុហាសាអាយ៉ាត់មុងសូររ៉ូតុលហ្វាទីហាកៃអូព្រោះឧឡមៈកលអញុពៈហាសាអាយ៉ាត់មុងសូររ៉ូតុលហ្វាទីហាអយ៉ាងនេះចាប់បែកសិតក៏ប៉ុន្តែតើដានរបស់ហាឌីសគង់ឡៃរសុលឡោះហូបៃអូតានហូហូហូបតដាងអូននេះម៉ាក់ណានេះបោះតលិលសោះហេះលោជាងឡៃរសុលឡោះបាក់ឆិតឆិតអើមកសុននេះនឹងមិនមកសុននេះនឹងយ៉ាងមិនម៉ាក់ណាស់ masalah ញូរាងគង់បៃអូសៀមញូយកបាក់ឆិតឆិតអើយ៉ាងនឹងគង់តុយតលិលគង់ត្រៃតុយមកនេះសោះហេះនេះនឹងអើយ៉ាងនឹងរាងគង់បាក់ខាងនឹងអាហាលក្ខិនបាក់ខាងនឹងលោកថាអូកាលណាបើលក្ខិនបែកខាងក៏ប៉ុន្តែយ៉ាងគង់បែកខាងនឹងឯងហូអាចដល់ឡៃយ៉ាងគង់បែកសិតនឹងឆុងឆុងដល់សាការស្រាវជ្រាវរបស់ហាឌីសគង់ឡៃបែកសិតនឹងសោះហេតានលោជាងបែកខាងហ្នឹងតែគេហាឌីសគង់តាឡៃរបស់លោះបែកខាងហ្នឹងហាឌីសអណាស់គេហ្នឹងណាលោកកោនពុនលោកអស្តាស៊ីសោដរ៉ាម៉ានហ៎កងហូយ៉ាឡៃហូកោះបាយតាន់ប៉ោតលលគិតតលោចាងតឡៅមងងកោកងវេវិនហងបៃប៊ីស្មិលឡាខាងតោសសិត